ដូចអេដាមបានលើកឡើងអញ្ចឹងស្ថានភាពមិនថាប្រទេសកម្ពុជាយើងទេទូទាំងពិភពលោកសង្គ្រាមកំពុងតែកើតឡើងនៅបណ្ដាប្រទេសមួយចំនួននៅឡើយទេកំពុងតែមានការផ្ទុះសង្គ្រាមស្លាប់ប្រជាពលរដ្ឋរាប់ម៉ឺនរាប់សែននាក់បាទនៅប្រទេសមួយចំនួនបន្ទាប់មកមានកូវីដបន្ទាប់ពីកូវីដមកសង្គ្រាមបន្ទាប់ពីសង្គ្រាមមកមានអតិផរណាសេដ្ឋកិច្ចទៅទៀតប៉ុន្តែរដ្ឋាភិបាលកម្ពុជារបស់យើងមិនបាននៅស្ងៀមទេគឺសកម្មភាពទាំងការទូតទាំងសេដ្ឋកិច្ចទាំងនយោបាយហ្នឹងគឺដើរស្របធ្វើឲ្យកំណើនសេដ្ឋកិច្ចហ្នឹងមានការងើបឡើងជាបន្តបន្ទាប់យ៉ាងណាមិញនៅស្ថានភាពបច្ចុប្បន្ននេះតាមរយៈសន្ទុះនៅក្នុងការចូលរួមលេងកំសាន្តសប្បាយរបស់ប្រជាពលរដ្ឋក្នុងឱកាសចូលឆ្នាំថ្មីហ្នឹងបានបង្ហាញពីភាពជោគជ័យអីមួយទៀតឯដំសម្រាប់យើងមើលទៅទៅកាន់ពិភពលោកផងបង្ហាញថាកម្ពុជារបស់យើងនេះកំពុងតែដឹកនាំដោយរដ្ឋាភិបាលដែលមានកម្លាំងស្វាហាប់ទៅកាន់ដំណើរមួយទៀតយ៉ាងណាខ្លះសម្រាប់ឯដំមើលឃើញក្នុងបាទជាការពិតយើងមើលវិបត្តិ COVID-19 ចូលមកដល់គឺបានទាញទម្លាក់សេដ្ឋកិច្ចពិភពលោកយ៉ាងគំហុកដែលអត់មានណានឹកស្មានដល់ទេបាទពិភពលោកទាំងមូលរងគ្រោះដោយគ្រប់កលលែងអស់រាប់ទាំងបណ្ដាប្រទេសធំធំបាទហើយបណ្ដាប្រទេសអភិវឌ្ឍន៍ជាច្រើននឹងបានរងគ្រោះខ្លាំងជាងកម្ពុជាឆ្ងាយអញ្ចឹងកម្ពុជាយើងជាប្រទេសតូចមួយមិនដែរទី1យើងអាចទប់ទល់បាន COVID-19 យើងបានកាត់បន្ថយគ្រោះមហន្តរាយដែលកើតឡើងដោយ COVID-19 នោះឲ្យវានៅកម្រិតមួយទៀតជាងស្ថានភាពជាក់ស្ដែងដែលកើតឡើងនៅក្នុងពិភពលោកនេះជាសមត្ថភាពទី1ដែលកើតចេញពីភាពឆ្លៀសវៃនៃការដឹកនាំរបស់ប្រមុខរាជរដ្ឋាភិបាលកាលនោះគឺសម្ដេចតេជោហ៊ុនសែនដែលយើងចាត់ទុកប្រជាពលរដ្ឋខ្មែរចាត់ទុកថាជាអ្នកនយោបាយដ៏មានបទពិសោធន៍គ្មានគូប្រៀបនៅក្នុងរយៈពេលជាង500ឆ្នាំចុងក្រោយអញ្ចឹងហើយយើងបន្តមកយើងបានចាក់ចេញទាញប្រទេសយើងចាក់ចេញពី COVID-19 បានឆាប់រហ័សជាងគេទៀតនៅក្នុងចំណោមប្រទេសក្នុងតំបន់និងក្នុងពិភពលោកនេះគឺជាសមត្ថភាពអស្ចារ្យមួយដែលយើងត្រូវកោតសរសើរហើយត្រូវទទួលស្គាល់បន្តមកចេញពី COVID-19 មកគឺយើងមានការបន្តវិញរាជរដ្ឋាភិបាលសម្ដេចតេជោលោកដាក់អ្នកបន្តវិញថ្មីគឺសម្ដេចធិបតីហ៊ុនណែតដែលមានការគ្រប់គ្រងច្រើនដូចខ្ញុំបានរៀបរាប់មិញហ្នឹងអញ្ចឹងរាជរដ្ឋាភិបាលថ្មីទោះបីជាស្ថិតនៅក្នុងសម្ពាធផលប៉ះពាល់នៃសង្គ្រាមហើយនឹងអតិផរណាហើយនឹង COVID វាអត់ទាន់បានផុតទៅក៏ដោយក៏ប៉ុន្តែកម្ពុជាយើងខិតខំធ្វើដំណើរចាក់ចេញពីវិបត្តិទាំងហ្នឹងដោយជោគជ័យបានដូចខ្ញុំនិយាយមិញគឺកំណើនសេដ្ឋកិច្ចឆ្នាំ2024នេះលើសគេទាំងអស់នេះគឺជាគំរូមួយដែលខ្ញុំគិតថាពិភពលោកគេទទួលដឹងឮអំពីសមត្ថភាពដឹកនាំប្រទេសរបស់រាជរដ្ឋាភិបាលហើយនឹងរបស់ឆ្នាក់ដឹកនាំរបស់យើងដែលជាពិសេសគណៈបព្វជិជនដែលបានចាត់ចែងត្រឹមត្រូវដាក់ចេញគោលនយោបាយច្បាស់លាស់ប្រកបដោយចក្ខុវិស័យបាទ